ខាងនេះគេលួងខាងប្រុសតែខាងប្រុសគេអត់ព្រមយើងរៀងយ៉ងដែរយ៉ងដែរតោះយើងឲ្យពងទាមកចាំមានហ្នឹងកាត់ជាពីរហ្នឹងក៏អមចិត្តហ្នឹងចិត្តគ្នាឥឡូវតួត្រៀមហ្នឹងឥឡូវគេទៅបែកចិត្តបែកចានមក